អីបងអាយនៅមើលមុខអីបងអាយជាប្រុសឬស្រីឬមកប្រភេទទី3ចុះបារម្ភសិនទៅថៃរស់មិនសប្បាយឆ្នាំថ្មីមិនចាំបាច់ធ្វើមុខភ័យចុះមានពីណាថាអីរស់បាត់អីក៏បានបាច់អីក៏បានតោះពួកយើងដាក់ដាក់ដាក់រស់បែរញើសចុះប្រាណណាណាត្រង់បានទៅច្បាស់ព្រៃត្រាត់ដាក់ដាក់ទៀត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 ចូលរំលែងចូលរំ